ស្អាតអីតែកូនតារាបរទេសមើលតែកូនតារាខ្មែរក៏ស្រស់ស្អាតគួរឲ្យខ្លាំងដែរថ្មីថ្មីនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញកូនរបស់តារាពីររូបមានមុខមាត់ស្រស់សង្ហាគួរឲ្យខ្លាំងមិនចាញ់កូនតារាបរទេសប៉ុន្មានឡើយផាន់ផាត់ណាកាន់តែមានក្តីសុខក្រោយពីនាងមានកូនប្រុសមួយជាចំណងដៃដែលមានឈ្មោះថាយុជនដែលមានវ័យប្រមាណជា6ខែប៉ុណ្ណោះកូនប្រុសរបស់ផាន់ផាត់ណាមានសម្បុរសត្រលុកត្រលន់និងមានទម្រង់មុខគូឲ្យខ្លាំងដែលត្រូវបានគេដឹងថាកាត់ទៅរកឪពុករបស់គេដែលជាជនបរទេសមានការលន់មាត់សរសើរពីសំណាក់អ្នកគាំទ្រថាមិនតន់ទាំងធំផងកូនរបស់ផាន់ផាត់ណាសង្ហាប៉ុណ្ណឹងហើយទម្រាំតែធំទៀតដឹងតែកាត់តែម្ដងងាកមកកូនប្រុសរបស់តារាចម្រៀងនៃរដ្ឋអេណេវិញក៏មិនអន់ប៉ុន្មានដែរគេមានមុខស្រស់ស្អាតគួរឲ្យខ្លាំងដែលមានឈ្មោះថាអ៊ីឡា